បាទសួស្តីបងប្អូនប្រិយមិត្តកូនខ្មែរតិចទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំធ្វើវីដេអូចង់និយាយបញ្យលបន្ថែមតកតងទៅនឹងវីដេអូដែលខ្ញុំបានផុសខាងលើមុនតកតងទៅនឹងការរក 1,000 subscribers ហើយនឹង 4,000 watch hour or watch time ហ្នឹងបាទមានបងប្អូនមួយចំនួនក៏ឆ្ងល់ក៏ដូចជាមានការយល់ច្រឡំជាមួយនឹង watch time ណាហើយនឹង watch hour ហ្នឹងតកតងទៅនឹង 1,000 subscriber អញ្ចឹងខ្ញុំនឹងធ្វើវីដេអូបញ្យលហើយក៏មានកលឹះមួយចំនួនទៀតដើម្បីឲ្យបងប្អូនកាន់តែដឹងបាទអញ្ចឹងយើងកុំធ្វើការយល់ច្រឡំហើយវីដេអូនេះគឺខ្ញុំចង់បំពេញបន្ថែមជាមួយនឹងវីដេអូដែលខ្ញុំបានធ្វើខាងមុនហ្នឹងដោយយើងធ្វើការសន្សំជាមួយនឹង watch time ហើយសម្រាប់បងប្អូនដែលគាត់មិនទាន់បានមើលវីដេអូខ្ញុំមុនហ្នឹងក៏បាទតាមដានទាំងអស់គ្នាហើយខ្ញុំក៏បង្ហាញពីខាងដើមខ្លះៗមកពីវីដេអូមុនៗខ្លះៗដែរហើយបងប្អូនដែលបានទស្សនាវីដេអូហ្នឹងសូមជួយចុច Subscribe ផងដែរហើយដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបានបើខ្ញុំចេះខ្ញុំនឹងធ្វើការបង្ហាញជូនខ្ញុំមិនធ្វើការលាក់បាំងនោះឡើយហើយសូមសំណងពរជួយចុច Subscribe Channel របស់ខ្ញុំនៅ Link ខាងក្រោមហ្នឹងផងអាខាងក្រោមនេះខ្ញុំបានពីនហ្នឹងបាទគឺវាអត់តាន់បាន 1,000 ដែរបាទខ្ញុំបានមូនីថៃតាំងពីមុនហ្នឹងនោះមុន 1,000 នឹងដែរច្បាប់គេចេញនឹងម្លេះអញ្ចឹងទៅក៏វាអត់តាន់ទៅប្រូឲ្យដែរអញ្ចឹងសូមជួយចុចម្នាក់មួយអ្នកមួយមកអាកូនខ្មែរតិចហ្នឹងក៏សូមជួយចុចឲ្យនឹងlink នេះខ្ញុំបានដាក់ឲ្យខាងក្រោមហ្នឹងគឺក៏សូមជួយចុចដែរដើម្បីឲ្យបាន 1,000 មកខ្ញុំបានគ្រប់លក្ខខណ្ឌគេបាទអញ្ចឹងថ្ងៃនេះខ្ញុំក៏និយាយចូលសាច់រឿងតែម្ដងបាទដើម្បីយើងរក1,000 subscriber ឬក៏2 3 4,000 ទៅមិនពិបាកទេសម្រាប់ YouTube បាទគ្រាន់តែបងប្អូនធ្វើការបង្កើតនៅ channel ថ្មីស្រឡាងយើងទោះបីជាយើងផុសតោគេបិទក៏មិនបាច់ខ្វល់ព្រោះយើងថ្មីអត់មានបញ្ហាទេអញ្ចឹងវាបិទយើងបង្កើតទៀតបង្កើតហើយយើងផុសទៀតយើងរករឿងណាដែលល្បីល្បីថ្មីថ្មីមិនចាំបាច់តែរឿងដែលទៅផ្សាយថ្មីថ្មីទេពីទូរទស្សន៍ទេអញ្ចឹងបងប្អូនយករឿងណាក៏ដោយឲ្យតែរឿងដែលល្អមើលហើយដែលមានគុណភាពអីអញ្ចឹងណាឬក៏រឿងដែលពិចាស់ចាស់ហើយដែលគេមិនដែលបានមើលអញ្ចឹងយកមកផុសមកអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹង channel ដែលខ្ញុំបានផុសនឹងតែម្ដងហើយតកតងទៅនឹងបញ្ហា copyright គឺយើងមិនបាច់ខ្វល់ទេឲ្យវាគប់អីក៏ចេះតែគប់ទៅ include copyright ឬក៏ block country អីក៏ចេះតែ block ទៅយើងក៏មិនខ្វល់នឹងវាលើកឡើងតែ block viewer ទេគឺយើងអត់អាចដាក់ចូល YouTube បានហើយពីព្រោះអីវា block viewer គឺអត់អាចចាក់បានទេគឺចាក់អត់ចេញហ្មងអញ្ចឹងយើងគូតែយកអាណាដែលមាន include copyright content or block country ហ្នឹងគឺអត់អីទេណាវា block some country ហ្នឹងយើងអាចផុសបានហើយដល់ពេលដែលយើងផុសហ្នឹងគឺប្រកាសជា channel យើងនឹងបាន subscribe លឿនណា1,000អីមួយអាទិត្យអីហ្នឹងបានហើយឬក៏មួយខែយូរចុះហើយបងប្អូនចង់ផុសហ្នឹងຕົកឲ្យវាបាន2 3,000 4 5,000 10,000 អីតាមចិត្តបងប្អូនចុះ10,000អីចាំលុបចោលក៏បានដែរទៅល្អបាន10,000ល្អ10,000វាមិនយូរទេឲ្យយើងផុសឲ្យច្រើនតិចមកណាដោយសារហេតុអីបានយើងធ្វើអញ្ចឹង YouTube វាតឹងមែនតែអាដំបង Live វាអត់តឹងវាតឹងតែពេលដែលយើងមកនិថាយវាចាប់ផ្ដើមរត់បតឹងយើងពេល monetize គឺវាធ្វើការ review តែម្ដងអញ្ចឹងចំពោះពេលវេលា watch time ខ្ញុំសូមថាបញ្ជាក់ថាចំពោះវីដេអូដែលយើងបានផុសអាចជាប់ copyright ហ្នឹងបាទចំពោះវីដេអូដែលជាប់ copyright ហ្នឹងគឺយើងអត់បាច់ខ្វល់ទេមានដូច include copyright content ព្រមទាំង block in some countries អញ្ចឹងយើងមិនបាច់ខ្វល់ទេផុសអីក៏ផុសទៅយើងអត់គិតថាតិចចឹងខូចអីចឹងហ្នឹងហើយវាមិនអីបើខូចបាត់បង្កើតថ្មីផុសទៀតហ្នឹងហើយពីព្រោះយើងគិតតែ subscriber ឯងយើងអត់ចង់បានជាមួយនឹង watch time ហើយក៏អត់ចង់បានជាមួយអា watch hour ហ្នឹងដែរយើងអត់គិតអីទាំងអស់បងប្អូនក៏ចេះថាពេលដែលយើងលុបទៅគេនឹងកាត់ចំនួន watch hour និង watch time ហ្នឹងចោលដែរអញ្ចឹង monetize ចំនួន subscriber គឺនៅដែរប្រកាសថាជាការប៉ុណ្ណាចំនួន watch time កាត់ដល់យើងអត់ខ្វល់ណាពីព្រោះយើងគិតថាយើងយកតែ subscriber ទេបើសិនមកយើងបាន subscriber ច្រើន1,000 ទៅ10,000 subscriber គឺយើងមិនខ្វល់ថានឹងបាន watch time ឬក៏ watch hour ហ្នឹងទេអាហ្នឹងយើងរកក្រោយទៀតគឺយើងសន្សំជាមួយវីដេអូក្រោយរបស់យើងអាហ្នឹងលុបចោលកាត់អីក៏កាត់ដល់យើងកុំខ្វល់វាណាហើយក៏ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នា
ខណៈពេលដែលបានហ្នឹងកំពុងផុសវីដេអូឬភាគចិនថៃអីក៏ដោយឲ្យតែផុសណាអញ្ចឹងມັນបងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នានៅពេលដែលផុសហ្នឹងគឺមានអ្នកមើលច្រើនណាស់1000 ហាប់អីយ៉ាងទៅខណៈពេលនោះសូមឲ្យបងប្អូនទាំងអស់គ្នាធ្វើការផុសវីដេអូ copyright ហឹងចោលអស់ហើយខ្ញុំនឹងធ្វើការផុសដាក់ចំណងជើងអីមួយហើយខ្ញុំនឹងធ្វើឆានែលហ្នឹងផុសតាក់ទងអំពីអ្វីផុសវីដេអូអ្វីហើយណាយើងគិតទុកឲ្យឆានែលមួយហ្នឹងបន្ទាប់មកគឺយើងត្រូវធ្វើការរកវីដេអូ អញ្ចឹងវីដេអូអរិជីណលនៅពេលនោះគឺយើងអត់ចាំបាច់លុបវាយើងលុបតែវីដេអូដែលជាប់copyright នឹងចោលមកនៅពេលនោះវីដេអូអរិជីណលវានៅដដែលឯងអញ្ចឹងយើងនឹងសល់ជាមួយនឹង watch time watch hour ជាមួយនឹងវីដេអូអរិជីណលរបស់យើងអញ្ចឹងនៅពេលនោះអ្នក view នោះក៏វាច្រើនដែរឃើញទេអញ្ចឹងបើទីហោថាបងប្អូនផុសតើរឿងចិនថៃឬកូរ៉េរឿងកូរ៉េអីអញ្ចឹងហេតុសិតតែជាប់copyright block country អីអញ្ចឹងជាដើមមកហើយដល់ហើយនៅពេលនោះគឺបងប្អូនលុបអស់លីងដល់ហើយ នៅពេលនោះគឺយើងផុសរឿងបណ្ដាផុសវីដេអូអរិជីណលទម្លាក់បណ្ដានៅពេលដែលយើងលុបតាអា copyright ចោលទៅវីដេអូអរិជីណលវានៅសន្សំជាមួយនឹង watch time watch hour ហ្នឹងឲ្យយើងហើយនៅពេលនោះ watch time watch hour គឺគ្រប់គ្រាន់ហើយនៅពេលយើងបាន subscribe ហ្នឹងគឺមិនបាច់ភ័យទៀតទេណាវីដេអូអរិជីណលវានឹងសន្សំហើយសន្សំឲ្យយើងនៅពេលនោះជាការស្រេចប៉ុន្តែដល់ឡាយខ្ញុំមិនចង់ឲ្យបងប្អូនទាំងអស់គ្នាធ្វើការផុសយក subscriber ហើយនៅពេលដែលបាន subscriber គ្រប់គ្រាន់ដែលបងប្អូនចង់បានហើយបងប្អូនធ្វើការលុបវីដេអូចិនហ្នឹងចោលឬក៏រឿងថៃអីចឹងជាដើមដែលជាប់copyright បែបនេះហើយយើងមកផុសវីដេអូ អញ្ចឹងវាមាន watch hour watch time ហ្នឹងនឹងស្រាប់ហើយវាគ្រប់គ្រាន់ហើយទោះបីវាកាត់អាវីដេអូដែលយើងផុសលុបចោលនឹងក៏ដោយណាប៉ុន្តែយើងមានគ្រប់គ្រាន់ហើយអាហ្នឹងអ្វីដែលខ្ញុំចង់បញ្ជាក់នៅថ្ងៃហ្នឹងហើយមួយទៀតគឺខ្ញុំចង់បង្ហាញជាមួយនឹងនេះគឺបើគឺខ្ញុំចង់បង្ហាញជាមួយនឹង ຈະວ່າວີອັດມີນຈອບສະຕຣິກຈອບອີ່ເຕະຄືເວນົາຫຼໍນະນັ້ນຄືເກບານພໍບາຄືຂ້ອຍບານພໍຈຸມຫນຶ່ງເລື່ອງຈະຈານແດ່ຫືຈັນໃຫ້ອັນໄປນັ້ນກໍມີການ report ປີ CCTV8ໄດ້ຄືເຮືອງທານຊູນະເອີອີ່ຄືທະນູຕັບອ່າຈະລອມເອີອີ່ຄືສັງຄຣາມທານຊູອັນຈັ່ງນະ បាទគឺរីផតតក៏វីដេអូនឹងថេកដោនហ្នឹងអញ្ចឹងទៅអស់ទៅណាអញ្ចឹងទៅក៏អត់មានឃើញថាមានបញ្ហាទេ YouTube វាមិនបិទបើយើងឯងហើយចំនួន subscriber របស់ខ្ញុំគឺខ្ញុំបាន 10k ហើយណាបាទចំនួន subscriber របស់ខ្ញុំគឺខ្ញុំបាន 12000 ជាងហើយប៉ុន្តែខ្ញុំក៏អត់តន់លុបវីដេអូនឹងចោលណាខ្ញុំទុកឲ្យបាន ច្រើនជាងហ្នឹងទៀតទៅខ្ញុំលុបហើយខ្ញុំផុសណាហ្នឹងហើយនេះគ្រាន់តែខ្ញុំចង់បង្ហាញទេ គេមិនបានបတ်បានអីយើងទេហើយមានខមមិនមួយចំនួនជាតាភ័យហើយក៏សូមបញ្ជាក់ថាមានបងប្អូនមួយចំនួនដែលគាត់បានឆ្ងល់ថាគេផ្ញើសារផ្ញើអីមកថ្ងៃទី20អីស្អីស្អីហ្នឹងដូចជាគេថាឆានែលរបស់យើងតែគេថាគេកំពុងធ្វើការផ្លាស់ប្ដូរជាមួយនឹង YouTube partner អញ្ចឹងទៅក៏សម្រាប់ដែល YouTube channel ដែលមិនតាន់បានដែលបានមូនថាអីអញ្ចឹងណាហើយ វាមានការមិនសមស្របឬក៏ monetize ហើយតែ
អត់តាន់គ្រប់ចំនួន watch time ក៏ដូចជា subscriber 1000អញ្ចឹងគេនឹងធ្វើការ disable មិនមែន disable ហ្មងឯងគឺចង់ថាគេដកចេញគេដកចេញឲ្យយើង monetize សារថ្មីអញ្ចឹងជាដើមរហូតដល់យើងរកបាន1000 subscriber ទៅអាចអនុញ្ញាតឲ្យ monetize ម្ដងទៀតមិនមែនថា disable យកតែម្ដងឯងណាសូមបញ្ជាក់អញ្ចឹងអូខេហើយចំណុចទាំងអស់ហ្នឹងគឺបាទគឺចំណុចទាំងអស់ហ្នឹងដែលខ្ញុំបានបង្ហាញហ្នឹងចំណុចដែលផុសវីដេអូយកតែ subscriber ហ្នឹងគឺភាគច្រើនគេអត់មានណាគេចែកចម្លែកទេគឺចំណុចហ្នឹងគឺគេមិនធ្វើគេមិនប្រាប់តែម្ដងភាគតិចណាបើសិនជាមានក៏មានមិនច្រើនដែរពីព្រោះគេលាក់បាំងគេຕົកធ្វើខ្លួនគេអញ្ចឹងល្បិចហ្នឹងគឺអត់មានណាប្រាប់ទេអញ្ចឹងភាគតិចណាដែលប្រាប់អញ្ចឹងខ្ញុំក៏ឃើញថា YouTube វាបារត់មិនតាំងអញ្ចឹងវាប្របាអញ្ចឹងខ្ញុំបង្ហាញប្រាប់បងប្អូនទាំងអស់គ្នាឲ្យបានដឹងទាំងអស់គ្នាតែម្ដងដើម្បីជោគជ័យទាំងអស់គ្នាចេះដឹងតិចតួចអីក៏ចាំបាច់បង្រៀនយកលុយយកអីទេប្រាប់តែគ្នាយើងទៅឲ្យតែចេះឲ្យខ្មែរមានទាំងអស់គ្នាមកបាទខ្មែរយើងសិតតែប្របាដូចគ្នាអញ្ចឹងក៏ប្រាប់គ្នាឲ្យតែមានបានមកហើយនៅពេលដែលបងប្អូនលុបវីដេអូនឹងចោលអស់ហើយសូមធ្វើការផុសវីដេអូ original មកណាផុសវីដេអូ original មកហើយបន្ទាប់មកពីបាន monetize ហើយគេ approve គេអីហើយសូមបងប្អូនគិតថាចំចង់ថតវីដេអូ concert ពីទូរទស្សន៍ឬក៏ live អីមកផុសមកអានឹងបានធម្មតាឡើងអីហើយគេមិនធ្វើទុកបុកម្នេញយើងទៀតទេណាហ្នឹងហើយឲ្យតបាន subscriber ហើយបើបងប្អូនផុសអញ្ចឹងហើយបងប្អូនគិតថា1000 2000វិញມັນគ្រប់គ្រាន់អញ្ចឹងຕົកទៀតបាន10000 10000អីអញ្ចឹងទៅចាំណែ monetize វាហ្នឹងហើយបើតាមចិត្តខ្ញុំខ្ញុំចង់ຕົកដល់10000 20000 30000 100000ណាបើវាបិទទៅបិទទៅចាំធ្វើទៀតហ្នឹងហើយបាទអរគុណវីដេអូហ្នឹងខ្ញុំគិតថាចង់បញ្ជាក់អញ្ចឹងហើយមាន comment មួយចំនួនមិនខ្ចីគាត់ថាឆ្នែលគាត់ disable មានវិធីអីផ្សេងទេ disable មើលថាបាទតាមពិតទៅខ្ញុំអត់មានវិធីអីទេគ្រាន់ថាយើងធ្វើការអភិលធម្មតាមកបាទធ្វើការអភិលធម្មតាមកបើគេឲ្យឲ្យបើគេមិនឲ្យក៏មិនដឹងធ្វើម៉េចដែរព្រោះយើងគេជាអ្នកគ្រប់គ្រងមកយើងណាខ្ញុំគ្មានវិធីអីទេអាហ្នឹងហ្នឹងហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះខ្ញុំគ្រាន់ចង់លម្អិតតទៅនឹង watch time បន្តិចថ្ងៃហ្នឹងបាទគេកាត់គេអីហ្នឹងគេកាត់កាត់ទៅហ្នឹងហើយយើងសំខាន់យើងផុសវីដេអូ original ខ្លះខ្លះមកដើម្បីសន្សំ watch time និង watch hour ហ្នឹងយើងកុំផុសតែរឿងចិនហើយលុបលុបអស់លេងអស់ watch time ដែរណាអញ្ចឹងយើងត្រូវធ្វើអញ្ចឹងមកកុំចេះតែថាគេកាត់កាត់អស់ដែរនឹងកាត់កាត់ទៅខ្ញុំមិនខ្វល់បើខ្ញុំមានអតិថិជនហើយខ្ញុំមានអ្នកជាវអញ្ចឹងខ្ញុំមិនខ្លាចលក់ផលិតផលខ្ញុំមិនដាច់ទេហើយក៏ខ្ញុំមិនខ្លាចបាន watch time ដែរហ្នឹងហើយអូខេអរគុណអញ្ចឹងវីដេអូហ្នឹងខ្ញុំវីដេអូហ្នឹងខ្ញុំក៏បញ្ចប់ត្រឹមប៉ុណ្្នឹងកុំឲ្យវាវែងឆ្ងាយពេកហើយសូមជួយចុច Subscribe ផងណាសម្រាប់បងប្អូនដែលបានទស្សនាបងប្អូនប្រិយមិត្តថ្មីប្រិយមិត្តចាស់ឯក៏ដោយបាទសូមឲ្យ complete ជាពិសេសចុច link ខាងក្រោមហ្នឹងឲ្យខ្ញុំផង channel ខ្ញុំអត់តាន់គ្រប់1000ដែរហើយហ្នឹងហើយបាទសូមអរគុណបាយបាយជួបគ្នាវីដេអូក្រោយៗទៀត